អរុនសួស្តីប្រិយមិត្តចាស់ក្មេងទាំងអស់ជាទីស្រឡាញ់រាប់អានសុខទុក្ខយ៉ាងណាដែរប៉ុន្មានថ្ងៃបុណ្យភ្ជុំបិណ្ឌនេះសង្ឃឹមថាលោកអ្នកសុខទាំងអស់គ្នាទាំងចុះស្វាគមន៍លោកអ្នកសាជាថ្មីមកកាន់ Channel អមនុស្សថ្ងៃនេះខ្ញុំនឹងនិទានជូនលោកអ្នកបានស្ដាប់កំសាន្តនៅរឿងពិតចំនួន2រឿងដែលប្រិយមិត្តរបស់យើងគាត់បានផ្ញើមករឿងទី1មានចំណងជើងថាខ្មោចលងបិណ្ឌទី7ជារឿងរបស់ប្អូនវ៉ាឃីមនៅឯខាងសៀមរាបសួស្ដីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះវ៉ាឃីមគឺជាអ្នករស់នៅក្នុងស្រុកពួកខេត្តសៀមរាបរឿងដែលខ្ញុំចង់ចែករំលែកនេះពេលនេះគឺវាទើបនឹងកើតឡើងថ្មីថ្មីក្តៅក្តៅម្សិលមិញនេះឯងដែលត្រូវជាថ្ងៃទី9ខែកញ្ញាឆ្នាំ2020ពីល្ងាចខ្ញុំនិងមិត្តរបស់ខ្ញុំម្នាក់ឈ្មោះអរុនបានបបួលគ្នាទៅបោកបាយបិណ្ឌនៅឯវត្តលុះចូលដល់ព្រឹកដែលខ្ញុំបានជួបរឿងខ្ទង់ម៉ោងប្រហែលជា3ជាង74ខ្ញុំនិងអរុនក៏នាំគ្នាចេញដំណើរទៅចេញផុតពីផ្ទះបានប្រហែលជា80ទៅ90ម៉ែត្រដល់មុខផ្ទះយាយម្នាក់ឈ្មោះយាយឆើតស្រាប់តែខ្ញុំបានឃើញស្រមោលអ្វីមិនដឹងខ្មៅស្ទូងស្ទូងនៅខាងជើងដៃរបស់ខ្ញុំខណៈដែលអរុនវាដើរនៅខាងស្ដាំដៃខ្ញុំមើលទៅវាប្រៀបដូចជាមនុស្ស3នាក់កំពុងតែដើរទន្ទឹមគ្នាអញ្ចឹងឃើញដំបូងខ្ញុំភ្ញាក់ព្រឺតែម្ដងតែដោយសារខ្ញុំស្មារតីរឹងដែរគឺគ្រាន់តែភ្ញាក់ប៉ុណ្ណោះខ្ញុំមិនបានខ្លាចនោះទេណាមួយឃើញត្រឹមជារូបរាងស្រមោលមិនមែនចេញមុខចេញមាត់អាក្រក់ដូចក្នុងរឿងនោះឡើយប៉ុន្តែដោយសារខ្ញុំដឹងថាមិត្តរបស់ខ្ញុំអរុននឹងវាពូកែខ្លាចខ្ញុំក៏ធ្វើជាធម្មតាទៅមិនបានប្រាប់វាឲ្យដឹងអំពីស្រមោលនោះឡើយលុះដើរផុតផ្ទះយាយឆើតស្រមោលនឹងក៏រលាយបាត់សូន្យទៅឯពួកយើងក៏បន្តដំណើររហូតទៅដល់វត្តបានបោះបាយបិណ្ឌជាធម្មតានឹងគេទៅរឿងទី2មានចំណងជើងថាវិញ្ញាណខ្មោចឡានបុករឿងនេះផ្ញើមកពីបងរោនៅខាងកំពង់ស្ពឺសួស្ដីខ្ញុំបាទឈ្មោះដារោគឺជាអ្នកបើកឡានដឹកទំនិញម្នាក់ដែលជាទូទៅខ្ញុំតែងតែដឹកទំនិញពីកំពង់ផែក្រុងព្រះសីហនុទៅកាន់ក្រុងភ្នំពេញតាមពិតទៅខ្ញុំធ្លាប់ជួបរឿងអស់នឹងពីមុនមកច្រើនហើយគ្រាន់តែថាឃើញត្រឹមចុងកន្ទុយភ្នែកប៉ុណ្ណោះព្រោះអីការងារបើកឡាននឹងយើងដឹកឥតមានស្គាល់យប់ស្គាល់ថ្ងៃស្គាល់ប្រលប់អីទេប៉ុន្តែរឿងដែលខ្ញុំបានជួបម្ដងនេះគឺវាច្បាស់នឹងភ្នែកស្រស់ស្រស់ខ្លាំងពេកអញ្ចឹងក៏គិតថាចង់ចែករំលែកទៅដល់លោកអ្នកឲ្យបានដឹងនិយាយទៅរឿងនឹងវាបានកើតឡើងជិត10ឆ្នាំមកហើយកាលថ្ងៃនោះខ្ញុំបានបើកឡានដឹកទំនិញចេញពីកំពង់ផែជាធម្មតាលុះដល់កំពង់សិលាស្រាប់តែឡានរលត់ឈឹងតែម្ដងដោយមិនដឹងពីមូលហេតុសំណាងហើយដែលកំពង់សិលាវាជាដីរៀបមិនមានចំណោតខ្លាំងដោយកន្លែងផ្សេងគំអីច្បាស់ជាវេទនាមិនខានពេលហ្នឹងមេឃងងឹតទៅហើយខ្ញុំជាមួយនឹងព្រូឡានក៏បានចុះទៅមិនចាំពេលឆ្កឹះឆ្កៀលមើលផងដែរប៉ុន្តែមិនដឹងថាវាខូចអ្វីឡើយភ្លាមនោះខ្ញុំស្រាប់តែបានឃើញមនុស្សស្រីម្នាក់ស្លៀកខោខូវប៊យជើងវែងពាក់អាវយឺតពណ៌សកំពុងតែឈររេរអាចលើមអាចលើមពីមុខក្បាលឡានរបស់ខ្ញុំមើលទៅនាងដូចជាមានបំណងចង់ឆ្លងថ្នល់អញ្ចឹងខ្ញុំក៏អត់បានខ្វល់ជាមួយនាងដែររួចក៏បន្តឆ្កឹះឆ្កៀលមើលឡានជាមួយនឹងព្រូទៀតពេលនោះក៏មានឡានមួយគ្រឿងបើកមកពីខាងក្រោយហើយពេលឡាននោះមកដល់ស្រាប់តែស្រីម្នាក់ដែលឈរពីមុខឡានខ្ញុំនឹងនាងរត់ចូលឡានគេប្លុកតែម្ដងខ្ញុំនឹងព្រូឡានសុទ្ធតែបានឃើញដូចគ្នាសុទ្ធតែបានឃើញហេតុការណ៍នឹងដូចគ្នាម្នាក់ម្នាក់ស្រឡាំងកាំងអស់ហើយព្រោះវាស្ដែងនឹងភ្នែកខ្លាំងពេកប៉ុន្តែថាឃើញនាងរត់ចូលឡាននឹងវាប្លែកអ្វីដែលរឹតតែប្លែកជាងនឹងទៅទៀតគឺពួកយើងមិនបានឮសំឡេងនៃការអុកឬការប៉ះទង្គិចឡើយឡានបង្កក៏មិនបានឈប់ឯជនរងគ្រោះក៏មិនបានឃើញនៅនឹងកន្លែងកើតហេតុដែរពេលហ្នឹង
ខ្ញុំនឹងព្រੂគិតថាប្រកបជាមានរឿងអ្វីមិនធម្មតាហើយពួកយើងក៏ប្រញាប់ឡើងឡានវិញហើយក៏សាក់ដេរសាជាថ្មីក៏ស្រាប់តែចេះទៅពួកយើងក៏បន្តដំណើរចេញពីទីនោះជាបន្តស្អែកឡើងខ្ញុំក៏ចាក់ចេញពីភ្នំពេញត្រឡប់ទៅកំពង់សោមវិញលុះពេលជីដល់កន្លែងដែលខ្ញុំបានជួបរឿងស្រាប់តែខ្ញុំបានឃើញបងប្រុសម្នាក់កំពុងតែឈរនៅនឹងចិញ្ចើមថ្នល់លើកដៃសុំឡានខ្ញុំទៅដែរសាឃើញគាត់គូឲ្យអាណិតខ្ញុំក៏អនុញ្ញាតឲ្យទៅជាមួយដោយសារតែអារម្មណ៍នៅដិតដាមនឹងរឿងពីម្សិលខ្ញុំក៏សាកសួរបងប្រុសម្នាក់នោះក្រែងលោគាត់ដឹងរឿងខ្លះបងប្រុសម្នាក់នឹងគាត់បានប្រាប់មកខ្ញុំវិញថាប្រហែលជាខ្ញុំនឹងត្រូវខ្មោចលងហើយហើយក៏ប្រហែលជាខ្មោចមនុស្សស្រីដែលទើបតែស្លាប់មួយរយៈមុននឹងមិនខានគឺកាលនឹងខណៈដែលនាងកំពុងតែជិះម៉ូតូសុកសុកស្រាប់តែមានឡានមួយដែលបើកបោក្នុងទិសដៅស្របគ្នាបានបុកនាងពីក្រោយបណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងតែម្ដងឬបងប្រុសនោះប្រាប់អញ្ចឹងខ្ញុំកាន់តែព្រឺព្រួចនិងខ្លាចខ្លាំងឡើង។